អាយ៉ដំប៊ូចាន់ភីរ៉ូអគ្គនាយកនាយកតកធានារ៉ាប់រងកម្ពុជាបានលើកឡើងនៅក្នុងសិក្ខាសាលាស្តីពីវិស័យធានារ៉ាប់រងនិងបច្ចេកវិទ្យាហិរញ្ញវត្ថុក្នុងសេដ្ឋកិច្ចឌីជីថលកម្ពុជានៅថ្ងៃនេះថាបច្ចេកវិទ្យាធានារ៉ាប់រងបច្ចុប្បន្នបានចាប់ផ្ដើមរីកដុះដាលគួរឲ្យកត់សម្គាល់នៅតាមទីផ្សារធានារ៉ាប់រងក្នុងបណ្ដាប្រទេសដែលមានសេដ្ឋកិច្ចកំពុងងើបឡើងនេះអំឡុងប៉ុន្មានឆ្នាំចុងក្រោយនេះអាចារ្យថាតើតោងទៅនឹងប្រព័ន្ធបច្ចេកវិទ្យាគឺមានសារៈសំខាន់ណាស់សម្រាប់ការឈានទៅរកកលានុវត្តភាពថ្មីសម្រាប់វិស័យធានារ៉ាប់រងក្នុងការផ្លាស់ប្ដូរនៃទម្រង់ធ្វើអាជីវកម្មនិងធុរកិច្ចបែបថ្មីព្រមទាំងជាប្រយោជន៍ជំរុញដល់ការធ្វើអាជីវកម្មសេវាកម្មឲ្យកាន់តែប្រសើរឡើងស្របពេលដែលវិស័យធានារ៉ាប់រងនៅកម្ពុជាកំពុងតែមានការរីកចម្រើនជាពិសេសការជំរុញឲ្យប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យានេះជាផ្នែកមួយយ៉ាងសំខាន់សម្រាប់ជួយដល់កំណើនសេដ្ឋកិច្ចជាតិផងដែលបច្ចុប្បន្នមន្ត្រីជំនាញកំពុងប្រមូលធៀបចូលពីទូអង្គពាក់ព័ន្ធក្នុងវិស័យសំខាន់ៗនៃបច្ចេកវិទ្យាព្រមទាំងហិរញ្ញវត្ថុដើម្បីរៀបចំសេចក្តីព្រាងគោលនយោបាយអភិវឌ្ឍបច្ចេកវិទ្យាហិរញ្ញវត្ថុកម្ពុជាដើម្បីរៀបចំគោលនយោបាយនេះឲ្យបានច្បាស់លាស់និងបានល្អយើងក៏បានជួយខាងស្ថាប័នពាក់ព័ន្ធជាពិសេសវិស័យធនារ៉ាប់រងគ្រឹះស្ថានធនារ៉ាប់រងទាំងអស់ដើម្បីចូលរួមដើម្បីប្រោះប្ដូរបទពិសោធន៍និងចំណេះដឹងអំពីប្រព័ន្ធចែកវិជានេះដើម្បីជាធាតចូលក្នុងការតាក់តែងនិងចងក្រងដើម្បីឲ្យរៀបចំបាននៅល្អនៅកម្មវិធីនយោបាយរបស់រដ្ឋាភិបាលចំពោះវិស័យបច្ចេកវិទ្យាពិសេសបច្ចេកវិទ្យារ៉ាញ់ថោកនេះឯងលោកហ៊ុយវ៉ាថារ៉ូប្រធានសមាគមធានារ៉ាប់រងកម្ពុជាបានលើកឡើងថាក្នុងវិបត្តិ COVID-19 រយៈពេល2ឆ្នាំកន្លងទៅនេះបានធ្វើឲ្យក្រុមហ៊ុនធានារ៉ាប់រងយកចិត្តទុកដាក់កាន់តែច្រើនទៅលើនវានុវត្តន៍នៃប្រព័ន្ធ Digital សម្រាប់ការចែកចាយផលិតផលធានារ៉ាប់រង Insurtech ត្រូវបានប្រើប្រាស់ស្ទើរតែគ្រប់ផ្នែកនៃខ្សែច្រវាក់ផលិតកម្មធានារ៉ាប់រងរាប់ទាំងការអភិវឌ្ឍផលិតផលរហូតដល់ការដោះស្រាយសំណងរួមទាំងការចែកចាយលក់ផលិតផលផងដែរអាចារ្យរស់ស៊ីលវ៉ារដ្ឋលេខាធិការនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក៏បានលើកឡើងថាទោះបីជាវិស័យធានារ៉ាប់រងបានកំពុងរីកចម្រើននៅមានសក្តានុពលបច្ចេកវិទ្យាធានារ៉ាប់រងនៅកម្ពុជានៅមានភាពខ្មែងខ្ចីនៅឡើយដែលទាមទារឲ្យស្ថាប័នពាក់ព័ន្ធទាំងរដ្ឋនិងឯកជនដែលមានវត្តមាននៅក្នុងសិក្ខាសាលានេះពិភាក្សាគ្នាស្វែងរកដំណោះស្រាយយកចិត្តទុកដាក់ជំរុញនវានុវត្តន៍និងការធ្វើឲ្យកិច្ចសហប្រតិបត្តិការរួមគ្នាក្នុងការកសាងប្រព័ន្ធអេកូឡូស៊ីបច្ចេកវិទ្យាធានារ៉ាប់រងឲ្យមានភាពរឹងមាំនិងរស់រវើកបន្ថែមទៀតThank you.